តើព្រាបបើងាប់គូវាបាត់វាមិនអាចបន្តពូជបានទៀតឬក៏យ៉ាងម៉េចចឹងថ្ងៃនេះខ្ញុំមកបកស្រាយជូនបងបងពីច្រើនបងបងដៃថ្មីគាត់តែងតែលឺគេថាព្រាបតើអត់មែនគូទេវាអត់ពងទេគូអត់មានមេជីវិតអីទេអញ្ចឹងថ្ងៃនេះខ្ញុំសូមបកស្រាយបញ្ជាក់ប្រាប់បងបងថាមិនពិតទេព្រាបបើបងចង់យកព្រាបក្ងោកទៅបង្កើតមួយព្រាបមនក៏បានចង់យកព្រាបមនទៅកាក់មួយម៉ូឌីណាក៏បានបង្កើតមួយ King ក៏បាន អញ្ចឹងបញ្ជាក់មកវិញឲ្យតែញីមួយឈ្មោលមួយប្រៀបអីក៏ដោយឲ្យតែទំហំវាប៉ុនគ្នាលើកលែងតែអាមួយអាមួយ5គីឡូអាមួយ1គីឡូអានឹងយើងឧទាហរណ៍ឲ្យឆាប់យល់ណាអានឹងទៅថាវាមិនអាចប្រកាសបានប៉ុន្តែបើប្រៀបត្រឹម1គីឡូចុះក្រុមដូចគ្នាវាអាចប្រកាសបានដូចគ្នាយើងអាចយកប្រៀបព្រៃប្រៀបតាមវត្តអីហ្នឹងក៏យកប្រកាសមួយប្រៀបមនក៏បានដែរឬក៏ប្រកាសមួយមនក្រូក៏បានដែរអាហ្នឹងបានគីឡូធំដល់ពេលយើងយកមនក្រូកាត់ម៉ូឌៀនហ្នឹងក៏បានដែរអញ្ចឹងសរុបសេចក្តីមកវិញ បងបងអាចយកព្រៀបអីទៅបង្កើតមួយព្រៀបអីក៏បានដែរហើយបើសិនជាព្រៀបមនដូចគ្នាពេលគូវាងាប់បាត់ឧទាហរណ៍ងាប់ឈ្មោលយើងយកអាឈ្មោលព្រៀបមនមកបង្កើតវិញក៏បានដែរអត់បញ្ហាទេនិយាយរួមទៅគឺបង្កើតបានជាធម្មតាសំខាន់ឲ្យតែមេមួយឈ្មោះមួយហើយអាយុវានឹងគឺដល់ពេលដែលត្រូវបង្កើតអញ្ចឹងពាក្យដែលគេថាព្រៀបមិនមែនគូវាមិនអាចបង្កើតបានហ្នឹងគឺជាពាក្យមួយដែលថាមិនពិតទេអញ្ចឹងបញ្ជាក់ប្រាប់បងបងដៃថ្មីហើយសម្រាប់បងបងចង់បានព្រៀបយកទៅចិញ្ចឹម អាចតាក់ទងមកខ្ញុំបានចង់បានជាឈុតក៏បានចង់បានមួយគូពីរគូក៏បានឬក៏ចង់បានមួយពីរក៏បានដែរខ្ញុំផ្ញើជូនទាំងអស់ព្រៀបទន្សាយមកនិស័យបងបងស្រឡាញ់ពេញចិត្តមួយណាអាចមើលក្នុង page ហើយថត screen មកសួរតម្លៃព្រោះអីរបស់ខ្ញុំខ្ញុំអត់មានមេបាអត់មានអាណាសម្រាប់លួចទេគឺឲ្យតែត្រូវថ្លៃគឺខ្ញុំវាយចេញទាំងអស់អញ្ចឹងបងបងដែលស្រឡាញ់អាចតាក់ទងមកបានហើយបងបងដែលចង់លក់ឬក៏ចង់ ដោះដូរអីមួយខ្ញុំក៏បានដែរឬក៏មានមកនិស័យដោះដូរមួយព្រាបមានព្រាបដោះដូរមួយមកនិស័យចង់ដូរទន្សាយអីគឺបានបញ្ចប់អរគុណច្រើនមកសម្រាប់ការជួយគ្រប់គ្រង។